con ở đi ở lớn sắc xa của mình thì chúng mình cừu con đấy cha con trắng chiên nè nó quan mấy con tinh xì mong mặt báo pram bao thôi mỗi báo 20 kg cho pram bao còn mặt đại con mà báo 20 kg cho pram bao còn má trắng như thua còn mặt thì cồn trà như nhóc 20 đại chia từng môn không mỗi báo dục nó cồn nắng xì mong đại con tính pram bao trà chống con phơ mặt thì con chúng mình cừu trà pram son đong son pram đong một thầy pram chả còn chắc mình to bị con rộng tùng một xì móng nòng pram bài hỏi chả chắc con trời tại hai cái bàn pram con thiệt hàng nông chả con dọc xì móng pi rồi 20 kg nắng tới thua piên tập bàn tập bì chả hai nông mười piên quạt pra xì móng ốc một thầy chuẩn một thầy pram kg chấm mùi piên piên muối quạt pra xì mỏng ốc một thầy chọn một thầy 5 kg cho đọc piên trà dương chưa tớiประมาณอีกคนtrà chắc một thầy chọn một thầy 5 kg đấy cứ chia xì mỏng tụm nôn xì mỏng tại vớ bán piên muối trà chóc rồi sân bà piên bà pi rồi cả pra xì mỏng còn mát chân dương vừa mà thì con chụp mùi này câu tọt nè con nè một thầy chọn một thầy bán con năng đọc pi trà dương con pi tùng đi tới trà pi pram đong đó so xe lịch sốn ra tục mùi pi đong buồn muôn bộ muối tới chỉ pram pi sôn đong sốn pi đong buồn trà dương con tùng đong ở đó muối pram đong pram muối pi đong pi muối sôn đong sốn muối pi đong pi trà to pi dương con háo dương phơประมาณเป็นที่บอกจาอยู่บอกชุมนุมจากปีโจทย์เหนียโซนถึงแบบจ๊อบปรามบอกปรามต๊อกตัวเซเลโซนตรามตกมวยบอกปีใบบ้วนบอกโซนบุญปีตุ่มแบบจบจาจังต้นดอกนี้เกิดเลยปลาสิมองอ๋อปีโดยใส่สบายกิโลกรัมตับใบทั่วปีตับไอบานดอกปีจาตัวมอกโดยใส่ที่ซัวโรตุ่มนวลสิมองแต่หรือสอจังเปียทานในซอcon chưa đượcประมาณที่ไว้ได้ก็แจประมาณที่ต่อแจจังconโยกconเธอยกxi măngสลับปี150 kgនេះមកដកហ្នឹងxi măngដែលត្រូវធ្វើពីទឹកចំនួន12ហ្នឹងគឺ243ចាឥឡូវកូនធ្វើប្រមាណវិធីដកជាមួយអ្នកគ្រូទាំងអស់គ្នាចាចឹង0ដក3អត់បានទេយើងត្រូវខ្ចីពី5ចាចឹងយើងខ្ចី5មួយនៅសល់4យើងដំឡើងទៅជា10ចាព្រោះយើងខ្ចីរួចហើយចឹង10ដក3នៅសល់7 4ដក4 0 2ដក2 0ចាបងប្អូនគ្នាចឹងអ្នកគ្រូបានពន្យល់ពីរបៀបធ្វើប្រមាណវិធីជូនកូនរួចហើយឥឡូវអ្នកគ្រូសូមពន្យល់កូនពីការសរសេររបៀបឆ្លើយចាអញ្ចឹងកូនត្រូវដឹងថាគេសួររកអីគាត់ចាគេសួររកទម្ងន់ស៊ីម៉ងដែលជាងនោះនៅសអញ្ចឹងយើងរកទម្ងន់ស៊ីម៉ងដែលជាងនោះនៅសចាកូនអញ្ចឹងនៅពេលដែលកូនសរសេរទៅជាជួរដេកកូនត្រូវធ្វើកូនត្រូវបាត់បិទបោចកដោយសារលេខយើងមាន3ដំណាក់កាលទើបយើងឈានទៅដល់ចម្លើយចាអញ្ចឹងយើងយក50គុណនឹង5ដាក់ចូលក្នុងបោចកដកនឹង20.25គុណនឹង12ចាប៉ុន្តែកូនត្រូវធ្វើលេខនៅក្នុងវងកញ្ចក់សិននៅពេលដែលកូនធ្វើលេខនៅក្នុងវងកញ្ចក់ទី1ហើយនៅក្នុងវងកញ្ចក់ទី2ហើយកូនយកចំនួនទាំងពីរនោះដកចាទើបកូនឃើញចំឡើយគឺ7 kgចាអញ្ចឹងនៅពេលដែលឆ្លើយថាកូនមិនចាំបាច់ទៅសេពាក្យរកទៀតទេកូនឆ្លើយតែម្ដងជាងនោះនៅសល់ស៊ីម៉ង7 kg ចាកូនចឹងកូនទាំងអស់គ្នាបន្ទាប់ពីអ្នកគ្រូបានពន្យល់ចំណោទទី2ជូនកូនរួចមកអ្នកគ្រូជឿជាក់ថាកូនអ្នកគ្រូយល់ច្បាស់មែនតើហើយចាអញ្ចឹងកូនទាំងអស់គ្នាអ្នកគ្រូជឿជាក់ថាកូនទាំងអស់គ្នាប្រកាសជាអាចទាញរកបញ្ញត្តិបានចាកូនអញ្ចឹងឥឡូវសិក្សាបញ្ញត្តិជាមួយអ្នកគ្រូបញ្ញត្តិដើម្បីដោះស្រាយចំណោទយើងត្រូវ1អានប្រធានចំណោទឲ្យបានច្រើនដងជាមុនសិន3ទៅ4ដងចាកូនអញ្ចឹងសម្រាប់ការអានប្រធានចំណោទគឺពិតជាសំខាន់ណាស់នៅពេលកូនអានដំបូងកូនមិនទាន់យល់កូនអាន2ទៅ3ដង3ទៅ4ដងកូនរឹតតែយល់ច្បាស់ចាចឹងចំណុចទី2រកអ្វីដែលគេប្រាប់និងអ្វីដែលគេសួរចាអញ្ចឹងកូនត្រូវរកអ្វីដែលគេប្រាប់ឲ្យឃើញនិងអ្វីដែលគេសួរឲ្យឃើញ
7 chưa rớtប្រមាណវិធីចាប្រមាណវិធីមានវោកដកគុណចែកណាកូនត្រូវជឿរើសឲ្យបានត្រឹមត្រូវចាហើយប្រសិនបើមានរូបមន្តកូនត្រូវទាញតាមរូបមន្តចាអញ្ចឹង4ដោះស្រាយចំណោទដែលមានប្រមាណវិធីនិងរបៀបឆ្លើយបន្ទាប់មកកូនត្រូវទៀងទាត់ចម្លើយចាអញ្ចឹងកូនទាំងគ្នាបន្ទាប់ពីកូនបានសិក្សាអំពីខ្លឹមសារមេរៀននិងទាញរកបញ្ញត្តិជាមួយអ្នកគ្រូរួចមកហើយដើម្បីឲ្យកូនជាកាន់តែច្បាស់អ្នកគ្រូបានដកស្រង់ពីគន្លឹះមួយចំនួនមកបង្រៀនកូនចាកូនទាំងគ្នានេះគឺជាពាក្យគន្លឹះរបស់អ្នកគ្រូចាចាប់ដើមកូនពាក្យគន្លឹះទី1ចំណោទចាចំណោទមានន័យថាសេចក្តីចោទប្រស្នាឧទាហរណ៍សុខាកំពុងធ្វើចំណោទចាឥឡូវចូលទៅកាន់ពាក្យគន្លឹះទី2ពាក្យគន្លឹះទី2កំណាត់មានន័យថាអ្វីដែលគេកាត់ឧទាហរណ៍សំប្រើកំណាត់សម្ពុតអស់ 1.25 ម៉ែត្រចាឥឡូវចូលទៅដល់ពាក្យគន្លឹះទី3ពាក្យគន្លឹះទី3បាវមានន័យថាការរងខ្នាតធំជ្រៅធ្វើដោយសរសៃក្រចៅនិងថ្មីជាដើមចាកូនទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ជាងម្នាក់ទិញស៊ីម៉ង5បាវចាឥឡូវចូលទៅដល់ពាក្យគន្លឹះទី4ពាក្យគន្លឹះទី4ទម្ងន់មានន័យថាចំនួនដែលធ្ងន់ឧទាហរណ៍អង្ករមួយបាវនេះមានទម្ងន់50គីឡូក្រាមឥឡូវចូលទៅដល់ពាក្យគន្លឹះទី5ពាក្យគន្លឹះទី5ពាងមានន័យថាប្រដាប់ធ្វើដោយដីស្អិតដុតឆ្អិនមានរាងមូលជ្រៅឧទាហរណ៍សុកយកស៊ីម៉ងទៅធ្វើពាងទឹកចាកូនទាំងអស់គ្នាអញ្ចឹងឥឡូវដើម្បីឲ្យកូនកាន់តែច្បាស់អ្នកគ្រូសូមអានពាក្យគន្លឹះជូនកូនទាំងអស់គ្នាការសិក្សាពាក្យគន្លឹះ1ចំណោទថ្នាក់ពាក្យជានាមមានន័យថាសេចក្តីចោទប្រស្នាឧទាហរណ៍សុខាកំពុងធ្វើចំណោទពាក្យគន្លឹះទី2កំណាត់ថ្នាក់ពាក្យជានាមមានន័យថាអ្វីតែគេកាត់ឧទាហរណ៍សំប្រើកំណាត់សម្ពុតអស់ 1.25 ម៉ែត្រ3បាវថ្នាក់ពាក្យជានាមមានន័យថាការរងខ្នាតធំជ្រៅធ្វើដោយសរសៃក្រចៅនិងថ្មីជាដើមឧទាហរណ៍ជាងម្នាក់ទិញស៊ីម៉ង5បាវ4ទម្ងន់ថ្នាក់ពាក្យជានាមមានន័យថាចំនួនដែលធ្ងន់ឧទាហរណ៍អង្ករមួយបាវនេះមានទម្ងន់50គីឡូក្រាម5ពាងថ្នាក់ពាក្យជានាមមានន័យថាប្រដាប់ធ្វើដោយដីស្អិតដុតឆ្អិនមានរាងមូលជ្រៅឧទាហរណ៍សុកយកស៊ីម៉ងទៅធ្វើពាងទឹកចាកូនទាំងអស់គ្នាអញ្ចឹងឥឡូវកូនបានសិក្សាពីគន្លឹះជាមួយអ្នកគ្រូរួចមកហើយអញ្ចឹងអ្នកគ្រូសូមដាក់នៅចំណោទសម្រាប់ឲ្យកូនធ្វើជាលក្ខណៈពហុជ្រើសរើសកូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីកូនសិក្សាខ្លឹមសារមេរៀននិងពាក្យគន្លឹះជាមួយអ្នកគ្រូរួចមកអ្នកគ្រូមានចំណោទជាលក្ខណៈពហុជ្រើសរើសជូនកូនទាំងអស់គ្នាធ្វើកូនណាចាឥឡូវអ្នកគ្រូសូមអានប្រធានចំណោទជូនកូនទាំងអស់គ្នាចូលជ្រើសរើសចម្លើយណាដែលត្រឹមត្រូវចំពោះប្រធានចំណោទ problem សុកយកប្រាក់ដុល្លារអាមេរិក127ដុល្លារទៅដោយកដុល្លារសិង្ហបុរីបើអត្រាប្តូរប្រាក់កំណត់1ដុល្លារអាមេរិកដូរបាន 1.38 ដុល្លារសិង្ហបុរីតើសុកដូរបានប្រាក់ប៉ុន្មានចាដើម្បីឲ្យកូនជឿកាន់តែច្បាស់អ្នកគ្រូសូមអានប្រធានចំណោទជូនកូនម្ដងទៀតសុកយកប្រាក់ដុល្លារអាមេរិក127ដុល្លារទៅដោយកដុល្លារសិង្ហបុរីបើអត្រាប្តូរប្រាក់កំណត់1ដុល្លារអាមេរិកដូរបាន 1.38 ដុល្លារសិង្ហបុរីតើសុកដូរបានប្រាក់ប៉ុន្មានអញ្ចឹងដើម្បីឲ្យកូនយល់កាន់តែច្បាស់កូនអាចអាន3ទៅ4ដងណាចាអញ្ចឹងកូនទាំងគ្នាអ្នកគ្រូទុក5នាទីទុករយៈពេល5នាទីដើម្បីឲ្យកូនទាំងគ្នាគិតនិង
kết hay năng thua bằng thi nơi lớp đá chuồn trả ở con cha con ở nia chẳng hay là đo này tì hái chân con ở nia thua cả chưa được chùm lại để tâm tới chùm mùi nè cru ở nia có nè cha chứ nè cru miền chùm lại chùm một phí có hay nằm khổ có mùi nói một hay bằng phí chay mùi chọn sao sập làm bấy smart cao sập phí chọn sổ phí khổ mùi rồi một hay bằng phí con mùi chọn sao sập làm bấy smart mùi rồi chân sập làm chọn một hay mùi cha con ở nia chẳng và con bị hiện từ lời trong lòng của dưỡng ta con rơi tại chưa đó rồi mà bị thi vậy đây con chà con đã mua chặt hay phụ cài chấm con ở nia rồi con chỉ thuộc ba tâm trời đấy tha trong lòng người nát tâm trời mới con trong lòng người nát tâm trời chà cứ trong lòng người nát con chà cứ trong lòng khổ cứ tâm trời nói xa trong lòng khó cứ kê chơi rơi dốt vị trí program vị trí cồn cứ lấy cồn trà chấm trong lò để tầm tới cứ mùi rồi một hay làm đi cồn mùi chọn sam sập làm ấy mà mùi rồi chất sập làm chọn một hay làm mùi còn to bị cồn ở kia bàn phơ lồng hạt chiều bàn phơ trong nào chỉ đẹp là vẻ phụ trợ cho chúng mùi nhạc cừu rồi hái nhạc cừu còn miền cạnh cặp tẹt đã chun cồn tại ở kia cha con ở kia chắc là tôi bị con ở kia bàn sắc sắc không xa mê riêng hai vừa lùng hạt trong mùi nè cừu rồi hái nè cừu còn miền cây cặp tẹt đã chun con ở kia chaแล้วnè cừu xong an cây cặp tẹt chun con ở kia nè cây cặp tẹt cho bọn thưa chồng nào ti và muối tôm bò ti sai sập và muối bông nè tinh sạch cổ nghiệt pi chọn 5 kg រួចវិចចប់ដាក់ក្នុងប្រអប់ដែលមានទម្ងន់ 0.34 គីឡូក្រាមហើយយកទៅផ្ញើឲ្យបងរៀននៅបរទេសតើបងណាត្រូវបងថ្លៃផ្ញើប៉ុន្មានបើ1គីឡូក្រាមត្រូវបងថ្លៃ$6ចាកូនអរគ្នាចឹងសូមកូនទាំងអស់គ្នាលើកសៀវភៅកិច្ចការផ្ទះឡើងកត់កិច្ចការផ្ទះដាក់ចូលក្នុងសៀវភៅបានគ្រប់គ្នាកូនណាចាកូនចឹងបន្ទាប់ពីអ្នកគ្រូដាក់កិច្ចការផ្ទះជូនកូនរួចមកចាកូនចឹងអ្នកគ្រូជឿជាក់ថាកូនអ្នកគ្រូអាចធ្វើកិច្ចចំណោទកិច្ចការផ្ទះបានដោយងាយពីព្រោះកូនទាំងអស់គ្នាបានសិក្សាខ្លឹមសារមេរៀនជាមួយអ្នកគ្រូរួចរាល់ហើយចាកូនចឹងជាចុងក្រោយអ្នកគ្រូក៏មានបណ្ដាំផ្ញើជូនកូនទាំងអស់គ្នាចឹងសូមកូនទាំងអស់គ្នាកុំភ្លេចធ្វើកិច្ចការផ្ទះហើយមួយវិញទៀតកូនកុំភ្លេចធ្វើអនាម័យឲ្យបានខ្ជាប់ខ្ជួនកូនត្រូវលាងដៃនឹងសាប៊ូប្រើទឹកអាល់កុលដើម្បីសម្លាប់មេរោគដើម្បីឲ្យកូនមានសុខភាពល្អជៀសឆ្ងាយពីជំងឺតបកាចសាហាវគឺជំងឺ COVID-19 ចាសូមអរគុណ